បាទខ្ញុំបាទសូមជម្រាបសួរពុកម៉ែមីងទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះពុកម៉ែមីងបាទគឺថ្ងៃទី2ខែមករាឆ្នាំ2026ហើយខ្ញុំរៀងយឺតយូរបន្តិចពុកម៉ែមីងបាទដោយសារជាប់ដៃបង្រៀនហើយឥឡូវឆ្លៀតពេលចែកជូនទៅកាន់ពុកម៉ែមីងក្នុងថ្ងៃនេះខ្ញុំក៏មានសុបិនចែកជូនទៅកាន់ពុកម៉ែមីងផងដែរបាទចឹងនៅក្នុងសុបិនរបស់ខ្ញុំហ្នឹងគឺអឺខ្ញុំបានសុបិនឃើញអ្នកគ្រូម្នាក់ដែលគាត់ទៅតែស្លាប់ណាពុកម៉ែមីងបាទទៅស្លាប់ថ្មីថ្មីហ្នឹងឯងតែប្រហែល7ថ្ងៃកាលពីថ្ងៃច័ន្ទអាទិត្យមុនហ្នឹងបាទហើយគាត់ស្លាប់ហ្នឹងអាយុ44ឆ្នាំពុកម៉ែមីងណាបាទ44ឆ្នាំអឺដូចសពថាឃើញគាត់មកនៅផ្ទះយើងហ្នឹងបាទគាត់គាត់ថាធ្វើមិនមិនទៀតហ្នឹងមិនសូវដឹងគាត់ក្នុងពេលហ្នឹងយើងអារម្មណ៍យើងរៀងភ័យដែរពុកម៉ែពុកម៉ែមីងបាទរៀងខ្លាចខ្លាចណាភ័យភ័យខ្លាចខ្លាចបាទប៉ុន្តែគាត់អត់មានធ្វើអីទេដូចមកឈរធម្មតាធម្មតាទេបាទហ្នឹងហើយហើយសបិនរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងចែកជូនទៅកាន់ពុកម៉ែមីងជូនពរពុកម៉ែមីងបាទសម្រាប់ថ្ងៃនេះជូនពរឲ្យហេងហេងទាំងអស់គ្នា។